ប្រាំឆ្នាំខួបស្នេហ៍តារាខ្មែរមេម៉ាយកូនមួយសុកសមាវតីទំលាយមូលហេតុនៃការផ្ដើមស្នេហ៍គ្រាដំបូងជាមួយអ្នកទាត់បាល់អ្នកនាងសុកសមាវតីនិងកំឡោះសង្ហាកៃឡាបាល់ទាត់លីវ៉ាហេតទើបតែបានបើកចំហទំនាក់ទំនងស្នេហាមិនលាក់លៀមកាលពីពេលថ្មីៗនេះចំណងស្នេហ៍របស់ពិធីករណីមេម៉ាយកូនមួយរូបនេះបានតាក់ទងគ្នាមានរយៈពេល5ឆ្នាំមកហើយដល់ហើយកាលពីថ្ងៃខួបស្នេហ៍កម្រប់5ឆ្នាំ ផងដែរប្រិមិត្តជាទីមេត្រីព្រមមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយNC Channel ជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា